ជម្រាបសួរលោកស្រីប្រិមមទូរទស្សនិកជនជាទីគោរពនីតិចុះស្រែជាមួយនឹងកសិករសូមស្វាគមន៍នីតិចុះស្រែជាមួយកសិករគឺជានីតិមួយដែលបង្កើតឡើងក្រោមគំនិតផ្ដួចផ្ដើមរបស់អគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាជាមួយនឹងនាយកដ្ឋានផ្សព្វផ្សាយកសិកម្មនៃអគ្គនាយកដ្ឋានកសិកម្មក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនីតិនេះគឺចង់ចែករំលែកអំពីបច្ចេកទេសក៏ដូចជាបទពិសោធន៍ល្អៗពីកសិករគំរូរបស់យើងក៏ដូចជាកសិករឆ្នើមឆ្នើមនៅទូទាំង24រាជធានីខេត្តដើម្បីបង្ហាញពីបច្ចេកទេសកសិកម្មតាក់ទងជាមួយនឹងដំណាំការដាំស្រូវក៏ដូចជាការចិញ្ចឹមសត្វជាដើមនៅក្នុងសប្តាហ៍នេះកម្មវិធីរបស់យើងបានចុះមកដល់ស្រុកពីរៀងខេត្តព្រៃវែងហើយនៅក្នុងសប្តាហ៍នេះយើងនឹងបង្ហាញទូរទស្សនិកជនអំពីបច្ចេកទេសនៅក្នុងការដាំដំណាំឈូកយើងឃើញថានាពេលបច្ចុប្បន្នការដាំដំណាំឈូកនេះក៏បានរួមចំណែកនៅក្នុងការបង្កើតនៃជីវភាពរបស់ប្រជាកសិករយើងផងដែរនៅក្នុងសប្តាហ៍នេះយើងនឹងមានការអញ្ជើញចូលរួមពីលោកអ៊ុំវ៉ាន់ខឿនដែលគឺជាអភិបាលរងស្រុកពីរៀងខេត្តព្រៃវែងជាមួយគ្នានេះផងដែរយើងក៏មានការអញ្ជើញចូលរួមពីលោកអុកសំណាងលោកគឺជាប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តព្រៃវែងយើងឃើញថានៅខាងក្រោយខ្នងរបស់នាងខ្ញុំនេះយើងឃើញថាដំណាំឈូកការឈូកក៏ដូចជាផ្លែឈូករបស់ពួកគាត់ឃើញថាមានទិដ្ឋភាពមួយល្អហើយក៏មានលក្ខណៈមួយល្អប្រសើរដែរដូច្នេះយើងនឹងចូលទៅក្នុងកម្មវិធីរបស់យើងដើម្បីឲ្យវាគ្មិនរបស់យើងចែករំលែកថាតើបច្ចេកទេសនៅក្នុងការដាំដំណាំឈូកឲ្យទទួលបានផលល្អតើតើយើងគួរតែធ្វើដូចម្តេចចាដូច្នេះចាជំរាបសួរដល់វាគ្មិនចាជំរាបសួរទៅដល់លោកចានៅក្នុងថ្ងៃនេះផងដែរចាអញ្ចឹងជាកិច្ចចាប់ដើមសំណួរនេះខ្ញុំសូមជំរាបសួរទៅលោកអភិបាលរងស្រុកពីរៀងសូមលោកបញ្ជាក់អំពីស្ថានភាពកសិកររបស់យើងដែលគាត់ដាំនៅដំណាំឈូកនេះថាតើនៅក្នុងខេត្តព្រៃវែងតើកសិករដែលគាត់ដាំដំណាំឈូកមានប្រហែលជាប្រមាណគ្រួសារដែរហើយពួកគាត់ចាប់ផ្ដើមដាំដំណាំឈូកនេះឃើញថាការកែប្រែអាយុបត់គាត់ងាកមកក្នុងការដាំដំណាំឈូកនេះតាំងពីពេលណាមកដែរពាក់ព័ន្ធនឹងការដាំឈូកនៅក្នុងស្រុកពីរៀងយើងខ្ញុំនេះកាលពីមុនគឺជាមុខរបរបន្តបន្សំទេតែដល់បច្ចុប្បន្ននេះគឺកសិករបង្វែរមកធ្វើដំណាំឈូកនេះច្រើនព្រោះអីមែនតើទៅនៅក្នុងស្រុកពីរៀងយើងខ្ញុំនេះមាន9ឃុំអញ្ចឹងសង្ឃថាធ្វើសង្ឃតែ9ឃុំបែរមកជីវភាពរបស់គាត់វិញគឺថាមានការកើនឡើងច្រើនដោយសារអីយើងប្រៀបធៀបជាមួយនឹងស្រូវស្រូវយើងហៅថាអា504នេះមែនតើទៅ1គីឡូបានតែ700ទេអញ្ចឹងយើងធ្វើមួយឆ្នាំធ្វើមួយឆ្នាំដល់ពេលយើងមកធ្វើឈូកដូចគ្នាតែបានមកគីឡូវា26200ទៅ6400រៀលអញ្ចឹងគឺតម្លៃវាខ្ពស់ជាងអញ្ចឹងកសិករដែលនៅស្រុកខ្ញុំបានស៊ើបសួរគាត់ក៏ថាទោះបី1គីឡូ5000ក៏គាត់ធ្វើឈូកដែរឈូកនេះងាយទីកសិករគាត់នឹងបង្ហាញហើយពាក់ព័ន្ធនឹងដំណាំឈូកគាត់ដាំម្ដងដល់ទៅបេះផ្លែដល់រដូវគាត់បេះអស់គាត់ភ្ជួររាស់ទៅកូនឈូកដុះឡើងវិញហើយកូនឈូកនេះទៀតមិនមែនតែអ្នកស្រុកពីរៀងទេទិញរហូតដល់អ្នកស្វាយរៀងអ្នកអីក៏ជ្រៀកមេសាងព្រះស្ដេចគឺមកទិញកូនឈូកពីស្រុកខ្ញុំបានហ្នឹងដែរបាទសូមអរគុណចា៎អរគុណចាយើងងាកមកលោកអុកសំណាងវិញចាលោកអាចបញ្ជាក់បានទេថាតើកន្លងមកមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តព្រៃវែងយើងបានជំរុញកសិករយ៉ាងណាដែរនៅក្នុងការដាំដំណាំក៏ដូចជាការចែកមលែកនៅបច្ចេកទេសនៅក្នុងការដាំដំណាំឈូកនេះខ្ញុំសូមជំរាបជូនថានៅក្នុងខេត្តព្រៃវែងយើងខ្ញុំនេះដំបូងឡើយយើងមានស្រុក2ដែល
្រជាកសិករលោកបានផ្លាស់ប្ដូរនៅអេយ៉ាបតមួយចំនួនពីការដាំស្រូវមកដាំឈូកគឺមានស្រុកពោរៀងហើយនិងស្រុកពីរាំងនៅក្នុងនេះដែរការអនុវត្តដាំឈូកនេះវារយៈពេល3ឆ្នាំចុងក្រោយនេះមានការកើនឡើងពី200ហិកតាជាងមកដល់3995ហិកតានេះចំពោះមុខដែលនៅលើពីស្រុកនេះហើយនៅក្នុងឆ្នាំ2000ចុងឆ្នាំ2016-17នេះផ្ទៃដីកើនឡើងរហូតទៅដល់75000ហិកតាដែរបាទដោយវារីកសាយភាយពីស្រុកទាំងពីរនេះទៅតាមបណ្ដាស្រុកផ្សេងផ្សេងទៀតនៅក្នុងដំណាំឈូកនេះគឺបើយើងគិតទៅយើងគិតថាវាស្ថិតនៅក្នុងជាប្រភេទដំណាំឧស្សាហកម្មប៉ុន្តែវាជាប្រភេទដំណាំគេហៅថាដំណាំពហុប្រយោជន៍ពោះឈូកមានប្រយោជន៍ទាំងជាបន្លែសម្រាប់បរិភោគសម្រាប់គ្រាប់វាយើងសម្រាប់កែច្នៃទៅជាម្ហូបអាហារផ្សេងផ្សេងទៀតហើយក៏អាចបំរើឲ្យវិស័យសាកម្មបានដែរដូចជាការផលិតធ្វើជាស្រាអីអីនេះគឺបានទាំងអស់ហើយដែលខ្ញុំគិតថាវាជាដំណាំពហុប្រយោជន៍នេះគឺយើងប្រើប្រាស់វាបានទាំងអស់បានទាំងស្លឹកបានទាំងផ្កាបានទាំងផ្លែបានទាំងឫសបាទហើយកាកសំណល់វាទាំងអស់នេះគឺអាចយកទៅប្រើប្រាស់ជាជីកំប៉ុស្តបានទៀតគាត់ថាដំណាំឈូកវាជាដំណាំមួយបើយើងគិតទៅយើងថាវាជាដំណាំដែលងាយស្រួលដាំប៉ុន្តែវាក៏ជួបការលំបាកច្រើនដែរនៅក្នុងការដាំនេះដោយសារតែប្រភេទឈូកវាជាប្រភេទដំណាំមួយក្អូបគេហៅថាពួកផ្កាឈូកវាផ្កាក្អូបអញ្ចឹងវាងាយរងនៅទៅនឹងកត្តាផ្សេងផ្សេងពីខាងក្រៅដូចជាអ្វីដែលវាមានក្លិនស្អុយបាទវាមានក្លិនស្អុយចូលមកក្នុងនេះគឺវាអាចធ្វើឲ្យឈូកហ្នឹងវាមានបញ្ហាដែលកសិករគាត់ហៅថាក្រាស៊ីហ្នឹងគឺលឿនដែរបាទហើយមួយទៀតនោះណែទីដីខ្លះដែលគាត់ដាំនៅក្នុងស្រែវាអាចជួបប្រទះនៅបញ្ហាកសិករផ្សេងគេបាញ់ថ្នាំស្មៅនៅលើស្រូវផ្សេងអញ្ចឹងឥទ្ធិពលនៃថ្នាំស្មៅទាំងឡាយនេះគឺវាអាចប៉ះមកលើឈូកនេះក៏ធ្វើឲ្យពួកគាត់ជួបប្រទះនៅបញ្ហានេះដែរហើយដែលគាត់គិតថាវាជាជំងឺវាជាអីផ្សេងផ្សេងនេះឈូកនេះក៏វាងាយក្នុងការរងគ្រោះដែរបើសិនជាកសិករលោកបានឧទាថាគាត់ចង់ឲ្យល្អអញ្ចឹងទៅគាត់ប្រើប្រាស់ជីអ៊ុយរ៉េបំប៉នអាហ្នឹងគឺកាលណាប្រើប្រាស់ទៅវាការប្រើប្រាស់លើសពីកម្រិតបច្ចេកទេសវាធ្វើឲ្យរលាកកគូដូចដំណាំស្រូវដែរបាទហើយឃើញថាស្អុយផ្លែហ្នឹងនេះដោយសារតែពួកគាត់អាចប្រើប្រាស់នៅជីអ៊ុយរ៉េបំប៉នបន្ថែមបាទសម្រាប់ការប្រើប្រាស់ជីនៅក្នុងលើប្រភេទដំណាំឈូកនេះគឺប្រើប្រាស់តែប្រភេទជីណាដែលវាជំរុញលើការចិញ្ចឹមផ្លែបាទហើយនឹងដើមដងរបស់វាដូចជាពួក DAP ឬក៏ពួក KCL នេះវាសម្រាប់ជួយឲ្យកាន់ផ្លែកាន់ផ្កាល្អជាទូទៅនៅក្នុងស្រុកយើងខ្ញុំទាំងអស់នេះប្រជាកសិករវាគាត់គិតថាវាងាយដោយសារតែណែការដាំទៅចឹងទៅប្រមូលផលហើយឈូកវាចាប់ដើមដុះកូនបន្តបាទ
ឈូកចាប់ដើមដុះកូនបន្តអញ្ចឹងគាត់ទុកយកដំណពូជតទៅទៀតអានេះក៏ជួបប្រទះនៅបញ្ហាដែរដែលវាធ្វើឲ្យមានអតិពលទៅលើអាដំណាក់កាលទី2ឬទី3នេះគឺធ្វើឲ្យវាភាពស្វមរបស់វាងាយទៅលើការទទួលរងនៅជំងឺផ្សេងៗហើយដែលចំការខ្លះយើងមើលទៅមានស្លឹកមានអីខ្លោចងាប់អីនេះដោយសារតែពួកគាត់និយាយថាដើម្បីកាត់បន្ថយការចំណាយលោកប្រមូលផលលើកទី1ហើយភ្ជួររាស់សកាត់វាយកទៅវិញហើយដុសអាកូនទី2បន្តពូជមកថ្មីទៀតអញ្ចឹងវាតពីមួយចំនួនទៅមួយចំនួននេះហើយក៏ជាបញ្ហាដែរអញ្ចឹងតាមពិតទៅដើម្បីសម្អាតនៅលើដីនេះក្រោយពេលប្រមូលផលលើកទី1ដាច់ខាតត្រូវតែបរហូតទឹកចេញហើយភ្ជួរដីហាលបាចកបោអីឲ្យស្ងួតសម្រាប់សម្លាប់មេរោគផ្សេងៗនៅក្នុងដីនេះហើយបានដាំផ្លិចទឹកដាំបន្តបាទប៉ុន្តែកសិករលោកមិនសូវធ្វើអញ្ចឹងទេដោយសារតែដើម្បីកាត់បន្ថយការចំណាយលោកច្រើនតែយកពីចំនួន1ទៅចំនួន1ហើយចំនួនទី2ទី3វានឹងជួបប្រទះបញ្ហាជាច្រើននៅក្នុងនោះដែរបញ្ហាទឹកក៏ជាបញ្ហាសំខាន់ដែរនៅលើដំណាំឈូកជាដំណាំមួយដែលវាត្រូវការទឹកជាប្រចាំបាទប៉ុន្តែកាលណាតែវាមានកាកសំណល់អីច្រើនវារលួយពីអាដើមឈូកចាស់ផ្សេងទៅវាធ្វើឲ្យទឹកហ្នឹងឡើងក្រហមទឹកហ្នឹងឡើងក្រហមស្អុយអាហ្នឹងក៏បកឲ្យមានបញ្ហារលួយដល់ដំណាំឈូកដែរអញ្ចឹងបើលទ្ធភាពអាចធ្វើបានប្រជាកសិករលោកអាចបញ្ចេញបញ្ចូលទឹកយ៉ាងណាមួយអាចក្នុងរយៈពេលកន្លះខែឬក៏10ថ្ងៃទៅកន្លះខែអីលោកអាចប្រខាសទឹកបាទមានន័យថាផ្ដាច់ទឹកប៉ុន្តែមិនមែនមានន័យថាឲ្យវាស្ងួតឡើងដីសទេគាត់ឲ្យវាស្ងួតមករយៈសិនណារួចហើយបានបញ្ចូលទឹកថ្មីដើម្បីកុំឲ្យវាមានអាក្លិនស្អុយនៅក្នុងទឹកបាទអាហ្នឹងវាធ្វើឲ្យដំណាំឈូកហ្នឹងវាអាចទទួលផលបានល្អហើយកន្លងមកនេះគឺយើងជួបប្រទះនៅបញ្ហាដែរនៅមួយចំនួននោះមិនសម្រាប់ផ្ទៃដីដែលគាត់ដាំជាយូរមកហើយនេះដូចជាបងចំពោះមុខយើងនេះអានឹងគាត់ទើបដាំបាន2ឆ្នាំទេ2ឆ្នាំអញ្ចឹងអាការលូតលាស់របស់ឈូករបស់គាត់នៅល្អមានការល្អប្រសើរប៉ុន្តែឆ្នាំទី3ទី2ឡើងទៅអានឹងគាត់នឹងអាចជួបប្រទះបញ្ហាហ្នឹងហើយដោយសារតែបញ្ហាដូចខ្ញុំបានជម្រាបជូនមកអញ្ចឹងបាទហើយនៅក្នុងនេះដែរគឺខ្ញុំគិតថាវាជាការចំណូលមួយល្អដែលប្រជាកសិករលោកអាចរកបានរកកម្រៃចំណូលបានប្រសើរជាងស្រូវប៉ុន្តែមិនមែនមានន័យថាមិនធ្វើស្រូវនោះទេប៉ុន្តែវាជាការធ្វើដំណាំចម្រុះបាទយើងហៅថាផលិតភាពពិភពកសិកម្មគឺដំណាំទាំងឡាយណាដែលមានសក្តានុពលហើយវាអាចបង្កើនប្រាក់ចំណូលបានទាថាពេលនេះតម្លៃឈូកវានៅមានតម្លៃថ្លៃលោកអាចធ្វើឈូកអាយុកាលរបស់វាគឺយើងចាប់ដើមប្រមូលផលចាប់ពី2ខែកន្លះទៅ3ខែអាចប្រមូលផលបានអញ្ចឹងវាមានអាយុកាលខ្លីប៉ុន្តែពូជនេះគឺជាពូជឈូកដែលយើងនាំចូលដែរទេគឺពូជមកពីសិង្ហបុរីមកពីអីដែរទេហើយពូជឈូកយើងមាន2គឺអាពូជប្រពៃណីនៅក្នុងស្រុកហើយនិងពូជណែនាំចូលអញ្ចឹងអាពូជប្រពៃណីនៅក្នុងស្រុកអាហ្នឹងវារៀងធ្ងន់ជាងនេះដែរប៉ុន្តែវាធន់ទ្រាំជំងឺជាងឈូកដែលនាំចូល
បាទហើយតម្លៃរបស់វាអាចជាបច្ចុប្បន្ននេះក្នុងចន្លោះ6200ទៅ6400ប៉ុន្តែបើសិនជាក្នុងករណីដែលមានអាកាសធាតុត្រជាក់សើមអីអីចឹងវាពិបាកហាលបាទអីតម្លៃវាកើនឡើងដែរវាអាចឡើងដល់9500ទៅ10000ដែរចា៎បាទលោកសំណាងបើតាមបច្ចេកទេសកសិកម្មយើងឃើញថាយើងអាចមើលនឹងផ្នែកតេថាដើមឈូកដូចជាដើមឈូករបស់លោកញ៉ែមធីអញ្ចឹងថាដើមឈូកដែលត្រង់ដុះល្អមានស្លឹកលាស់ល្អនេះឃើញថាបច្ចេកទេសកសិកម្មហ្នឹងគេហៅថាដើមឈូកដែលយើងអាចគិតថាទទួលបានផលល្អហើយឬក៏យ៉ាងណាដែរបាទនៅតាក់ទងទៅនឹងការលូតលាស់របស់វានេះគឺវាផ្អែកលើការដុះលូតលាស់នៃស្លឹកពោះស្លឹកនេះក៏វាមានអតិពលទៅក្នុងការជួយបង្កើតផ្លែដែរស្លឹកកាលណាវាមានស្លឹកពណ៌បៃតងលោងល្អមានន័យថាវាបង្កើតប្រូហ្វាយរបស់វាហ្នឹងបានល្អបាទហើយមានន័យថាសុខភាពរបស់វាក៏បានល្អដែរចា៎បាទការដាំឈូកនេះយើងដាំចោលតែម្ដងឬមួយក៏ថាយើងត្រូវដូចជាដូចដំណាំស្រូវឬក៏ដំណាំផ្សេងទៀតយើងត្រូវតាមកឈូសឆាយស្មៅឬក៏យើងត្រូវមកមើលអាសាមកមើលស្លឹកមកមើលផ្លែវាខ្លាចវាលៀកកគួរអីឬក៏យ៉ាងម៉េចដែរអជារួមរាល់ផលិតកម្មទាំងអស់យើងមិនអាចថាទុកចោលបានទេត្រូវតែមានការព្យាយាមក្នុងការថែទាំប៉ុន្តែគាត់ថាដំណាំឈូកវាការថែទាំរបស់វាមិនមកមានញឹកដូចដំណាំបន្លែឬក៏ដំណាំស្រូវអីចាអរគុណឥឡូវនេះយើងងាកមកខាងលោកញ៉ែមធីវិញម្ដងដែលលោកគឺជាកសិករក្នុងការដាំនៅដំណាំឈូកផ្ទាល់យើងឃើញថាពេលនេះយើងកំពុងតែមានវត្តមាននៅក្នុងចំការឈូករបស់លោកញ៉ែមធីដែរឃើញថាពាត់ជុំវិញយើងខ្ញុំនេះឃើញថាផ្កាឈូកស្រស់ស្អាតខ្លាំងណាស់ហើយផ្លែឈូកក៏ឃើញថាមាននៅល្អល្អផងដែរឃើញថាធំធំល្អខ្លាំងណាស់ឥឡូវនេះសូមលោកបញ្ជាក់តិចមកថាតើមូលហេតុអ្វីបានជាលោកនឹកឃើញនៅក្នុងការដាំនៅដំណាំឈូកនេះវិញបានខ្ញុំនឹកឃើញដាំដើមឈូកនេះវាពីដើមខ្ញុំធ្វើទៅស្រូវទេចាឥឡូវហ្នឹងខ្ញុំបាយដាំដើមឈូកវិញដោយថាឈូកវាមានទីផ្សារមានតម្លៃថ្លៃជាងត្រូវអញ្ចឹងខ្ញុំឆ្នាំនេះខ្ញុំដកដីនេះដាំឈូកដីនេះប្រហែលហិកតាដែរពូដី2ហិកតា2ហិកតាដែរដំបូងអាការដាំឈូកនេះយើងដាំយ៉ាងម៉េចដែរដូចថាអានេះជាក្របឬមួយក៏យើងកាត់កូនយកមកដោតគឺបច្ចេកទេសយ៉ាងម៉េចដែរពូហ្នឹងមុនដំបូងយើងធ្វើដីដូចត្រូវបាទជីក្រាលបាតកាលអីចឹងវាយដីទៅចាយើងទិញកូនឈូកគេយកមកដាំដល់ពេលរយៈពេល2ខែទៅទៅ3ខែទៅវាឲ្យផលយើងចាយើងទិញកូនឈូកហ្នឹងយើងទិញពីណាមកដែរពូយើងទិញពីភូមិគេក្បែរក្បែរហ្នឹងដែរចាដល់ពូជឈូកគេលក់យ៉ាងម៉េចដែរគេលក់ម៉េចដែរកូនហ្នឹងគេលក់តម្លៃម៉េចដែរកូនវាលក់តម្លៃមកកូន200មកកូន200មកកូន200រៀលអញ្ចឹងដីពូ2ហិកតានេះពូចំណាយដើមនៅក្នុងការដាំកូនឈូកនេះអស់ប្រហែលប៉ុន្មានអស់20000កូន20000កូនបាទ2លានប្រហែលជា2លានណាពូណាចាហើយការដែលដាំដំបូងនេះយើងមានបានសាក់សួរបច្ចេកទេសពីខាងអ្នកដាំដែលកូនដែលពូទិញកូនឈូកនឹងមកទេថាដំបូងយើងត្រូវធ្វើម៉េចដើម្បីឲ្យបច្ចេកទេសនឹងវាល្អវាម៉េចហើយឥឡូវយើងឃើញថាលទ្ធផលនេះឃើញថា
ផ្កាឈូកដែលពាត់នៅជុំវិញយើងហ្នឹងទាំងផ្កាទាំងស្លឹកទាំងផ្លែឃើញថាមានលក្ខណៈល្អប្រសើរតែហ្នឹងសួរគេអ្នកដាំមុនតើហើយអ្នកគេលោកអូនឈូកឲ្យហ្នឹងគេទៅពូជល្អល្អមកឲ្យអញ្ចឹងគឺប្រាប់ការដាំធ្វើដីធ្វើអីអញ្ចឹងទៅថែទាំឆ្នាំទៅកៅអញ្ចឹងទៅចាយើងចេះវិនិច្ឆ័យវាទៅចាយើងដាក់កូនឈូកនឹងហើយអញ្ចឹងទៅតើបច្ចេកទេសនៅក្នុងការដាំនេះបានន័យថាយើងដាក់ទៅប្រហែលរយៈពេលប្រហែលយើងត្រូវស្រោចទឹកមិនខ្មិចយើងត្រូវថែទាំដាក់ជីដាក់អីមិនខ្មិចណាពូអាចបច្ចៈនឹងបានទេបើសិនជាប្រជាកសិករយើងក៏ចង់ដាំឈូកដោយពូដែរការដាំកូនឈូកយើងទិញមកគេប្រាប់ហើយជួលគេអ្នកដាំដំណាំប្រភេទដំណាំឈូកដែលជាដំណាំមួយថ្មីនេះគឺធ្វើយ៉ាងណាកុំកុំឲ្យដំលាក់ដំឡៃបាទដែលធ្វើឲ្យពួកគាត់បាក់ទឹកចិត្តហើយពោះឈូកវាមានដំឡៃនៅទីផ្សារនៅលើពិភពលោកនេះក៏ល្អដែរហើយសូមឲ្យឈ្មួញកណ្ដាលទាំងអស់មេត្តាជួយយកយល់គ្នារវាងកសិករហើយនិងអ្នកលក់មានន័យថាជីកទូកជាមួយគ្នាបើកាលណាអត់មានអ្នកទិញក៏អត់មានអ្នកដាំហើយបើអត់មានអ្នកដាំក៏អត់មានអ្នកទិញដែរបាទហើយសូមពៀវនៀវផងដែរថាសម្រាប់នេះបងប្អូនដែលត្រូវការស្លឹកឈូកឬក៏អីអីសម្រាប់ប្រើប្រាស់គឺអាចមកកាន់តំបន់ពីរៀងឬក៏ទូកពោរៀងនៅក្នុងខេត្តព្រៃវែងហើយអាចជួបជាមួយកសិករផ្ទាល់នឹងអាចទិញសម្រាប់ប្រើប្រាស់អាចជំនួសឲ្យថង់កៅស៊ូផ្លាស្ទិកបាទហើយយើងឃើញថារាល់ថ្ងៃនេះយើងធ្វើទិវាក៏លុបបំបត្តិណែការប្រើប្រាស់ថង់ផ្លាស្ទិកអីអីជាច្រើននេះអញ្ចឹងជំនួសមកវិញដោយស្លឹកឈូកនេះអាចប្រើប្រាស់ជាការខ្ចប់ការស្អីស្អីបានទាំងអស់ហើយអញ្ចឹងអាចមានឈ្មួញឬក៏អ្នករកស៊ីមកតទៀតអាចមករកទិញឬក៏អីអីនេះគឺមកតំបន់ពីរៀងនេះក្នុងស្រុកពីរៀងឬក៏ស្រុកពោរៀងនៃខេត្តព្រៃវែងនេះនឹងអាចកំងទិញប៉ុណ្ណាក៏បានដែរបាទសូមអរគុណចាសូមអរគុណអរគុណដល់កសិកររបស់យើងចូលរួមនៅក្នុងថ្ងៃនេះលោកលោកស្រីប្រិមត្តទូរទស្សនិកជនជាទីគោរពយើងឃើញថានីតិចុះស្រែជាមួយនឹងកសិករនៅក្នុងសប្តាហ៍នេះកម្មវិធីរបស់យើងបានបង្ហាញលោកអ្នកអំពីបច្ចេកទេសនៅក្នុងការដាំនៅដំណាំឈូកដំណាំឈូកគឺជាប្រភេទដំណាំថ្មីមួយដែលកសិកររបស់យើងទើបតែនិយមដាំនៅប្រហែលឆ្នាំចុងក្រោយនេះទេដោយសារតែទទួលបាននៅតម្លៃខ្ពស់ផងដែរនៅលើទីផ្សារហើយកម្មវិធីរបស់យើងក៏សូមជម្រាបជូនផងដែរថាបើសិនជាប្រិមត្តទូរទស្សនិកជនឬក៏ប្រជាកសិកររបស់យើងដែលបានទស្សនាកម្មវិធីនេះហើយមានចម្ងល់តាក់ទងជាមួយនឹងប្រធានបទរបស់យើងដែលតាក់ទងនឹងបច្ចេកទេសដំណាំឈូកនេះលោកអ្នកអាចធ្វើការតំណាក់តំណងចំពោះវាគ្មិនរបស់យើងដែលលោកលោកស្រីបានឃើញស្រាប់នៅលើកញ្ចក់ទូរទស្សន៍ក្នុងពេលនេះកម្មវិធីរបស់យើងសូមអរគុណសូមគោរពលាមុននឹងជម្រាបលាក៏សូមថ្លែងអំណរគុណផងដែរដល់នាយកដ្ឋានផ្សព្វផ្សាយកសិកម្មនៃអគ្គនាយកដ្ឋានកសិកម្មដែលតែងតែសហការជាមួយនឹងកម្មវិធីរបស់យើងតាំងពីដើមរៀងរហូតមកដែលឡែកនៅក្នុងសប្តាហ៍នេះក៏សូមថ្លែងអំណរគុណដល់មន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តព្រៃវែងដែលបានសហការផលិតកម្មវិធីនេះជាមួយកម្មវិធីរបស់យើងក្នុងពេលនេះកម្មវិធីរបស់យើងសូមអរគុណសូមគោរពលា